ពិតជាអសោកខ្លាំងណាស់ប្រពន្ធចិត្តគ្រប់ខែប្តីដើរឆក់ត្រីលក់រកប្រាក់ទុកសម្រាលបែរជាជួបរឿងអកុសលទៅវិញបុរសម្នាក់គ្មានមុខរបររកស៊ីអ្វីពិតប្រាកដដើម្បីបានប្រាក់ផ្គត់ផ្គង់ជីវភាពគ្រួសារនោះទេហើយប្រពន្ធក៏មានផ្ទៃពោះ8ខែទៀតផងដោយខ្វះខាតគ្មានប្រាក់ដើម្បីទុកសម្រាប់ឲ្យប្រពន្ធសម្រាលកូននាពេលខាងមុខនោះគាត់ក៏បានទិញត្រីនៅក្នុងស្រះមួយកន្លែងដើម្បីបូមនិងឆក់យកត្រីលក់ក្រន់និងបានប្រាក់ចំណេញខ្លះគណៈបូមបណ្ដាឆក់បណ្ដានិងបានត្រីខ្លះៗឲ្យដែរលុះចុងក្រោយពេលដែលបូមទឹកស្ទើរតែរីងទាំងស្រុងអស់ទៅហើយនោះគាត់ក៏បន្តឆក់ដោយប្រើឧបករណ៍ឆក់ត្រីដែលបំលែងពីភ្លើងអាគុយប៉ុន្តែជាអកុសលស្រាប់តែឆក់ស្លាប់ខ្លួនឯងចោលប្រពន្ធទៅវិញឧបទេវហេតុខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី5ខែឧសភាឆ្នាំ2024នៅចំណុចស្រះទឹកមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងបរិវេណអតីតទីលានប្រណាំងរថយន្តភូមិតាភែនសង្កាត់កំបុលខណ្ឌកំបុលរាជធានីភ្នំពេញចំពោះបុរសរងគ្រោះរូបនោះមានឈ្មោះថាពោមណាអាយុ24ឆ្នាំមានប្រពន្ធឈ្មោះថាដឿនអែមអាយុ23ឆ្នាំមានផ្ទៃពោះ8ខែអ្នកទាំងពីរស្នាក់នៅបន្ទប់ជួលស្ថិតនៅក្នុងភូមិសាស្ត្រសង្កាត់កន្ទោកខណ្ឌកំបុលរាជធានីភ្នំពេញនិងមានស្រុកកំណើតនៅភូមិប្របឹងឃុំស្ដាងជ័យស្រុកជើងព្រៃខេត្តកំពង់ចាមតាមការពិនិត្យកោសវិច័យពីសំណាក់នគរបាលការិយាល័យបច្ចេកវិទ្យាវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងលោកអគ្គញាវិជ្ជបណ្ឌិតនឹងសុវណ្ណរតគ្រូពេទ្យកោសវិច័យអមតុលាការរាជធានីភ្នំពេញរកឃើញនៅលើខ្លួនសពមានស្លាកស្នាមពងលើស្មាខាងស្ដាំចំនួន3កន្លែងឆេះស្លោកស្បែកដែលតាមការសន្និដ្ឋានជនរងគ្រោះស្លាប់ដោយសារការឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីពិតប្រាកដមែនចំណែកឯនារីជាប្រពន្ធដែលកំពុងពើពោះ8ខែបាននិយាយប្រាប់នគរបាលថាដោយសារតែគ្មានប្រាក់សម្រាប់ទុកឲ្យនាងសម្រាប់កូននាពេលខាងមុខនោះប្តីរបស់នាងបានទិញត្រីនៅក្នុងស្រះទឹកខាងលើពីម្ចាស់ផ្ទះដើម្បីបូមទឹកចាប់ត្រីនិងឆក់ត្រីលក់ក្រន់បានប្រាក់ចំណេញខ្លះទុកសម្រាប់ឲ្យនាងសម្រាប់កូនម្ចាស់ស្រះបានលក់ត្រីទាំងអស់នោះនៅក្នុងស្រះនោះក្នុងតម្លៃ 80,000 រៀលប៉ុន្តែប្តីនាងអត់ទាន់មានលុយឲ្យម្ចាស់ស្រះនៅឡើយទេដោយរង់ចាំចាប់ត្រីលក់បានលុយសិននារីជាប្រពន្ធបានបន្តនិយាយទីថាបន្ទាប់ពីនិយាយត្រូវរើថ្លៃគ្នាហើយនៅថ្ងៃទី2ខែឧសភាឆ្នាំ2024ប្តីនាងបានចាប់ផ្ដើមបំទឹកបណ្ដានិងឆក់ត្រីបណ្ដាហើយបានត្រីជារៀងរាល់ថ្ងៃផងដែររហូតដល់វេលាម៉ោងប្រមាណ8យប់ថ្ងៃទី5ខែឧសភាឆ្នាំ2024ខណៈបំទឹករីងស្ទើរតែទាំងស្រុងទៅហើយប្តីនាងបានចុះទៅឆក់ត្រីនៅក្នុងស្រះនោះទៀតនិងបានប្រើភ្លើងពិលពាក់លើក្បាលលុះមួយសន្ទុះក្រោយមកស្រាប់តែបាត់មិនឃើញពន្លឺភ្លើងពលដែលប្តីនាងពាក់ក្បាលស្ត្រីដដែលបានប្រាប់នគរបាលបន្ថែមទៀតថាពេលនោះនាងក៏បានបញ្ចាំងពលមើលពីលើមាត់ស្រះទៅស្រាប់តែឃើញប្តីនាងដួលផ្កាប់មុខទៅក្នុងទឹកហើយនាងសង្ស័យថាប្តីឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីទើបរត់ទៅស្រែកហៅឲ្យអ្នកភូមិជួយភ្លាមៗនោះមានអ្នកភូមិ3ទៅ4នាក់រត់ទៅរួចបានចុះទៅក្នុងទឹកទាញលើកប្តីនាងឡើងលើគោកជួយធ្វើចលនាសង្គ្រោះបឋមរួចដឹកទៅកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ប៉ុន្តែជាអកុសលពេលទៅដល់ក្រុមគ្រូពេទ្យពិនិត្យនឹងបានប្រាប់ថាប្តីនាងបានស្លាប់បាត់ទៅហើយក្រោយពេលកើតហេតុលោកអគ្គញាវិជ្ជបណ្ឌិតនឹងសវណ្ណរតគ្រូពេទ្យកោសវិច័យអមតុលាការរាជធានីភ្នំពេញរួមជាមួយនឹងកម្លាំងនគរបាលការិយាល័យបច្ចេកទេសវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចុះទៅពិនិត្យសាកសពនឹងកន្លែងកើតហេតុទាំងយប់ហើយសន្និដ្ឋានថាជនរងគ្រោះស្លាប់ដោយសារឆក់ចរន្តអគ្គិសនីឧបករណ៍ឆក់ត្រីពិតប្រាកដមែនដោយសារតែមានការអាណិតអាសូរចំពោះស្ត្រីជាប្រពន្ធជនរងគ្រោះខ្លាំងពេកលោកវរស្នេហ៍ឯកហងពិសិដ្ឋអធិការនគរបាលខណ្ឌកំបុលក៏បានឧបត្ថម្ភប្រាក់មួយចំនួនដល់នាងហើយនៅវេលាព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2024លោកអធិការក៏បានដឹកនាំកម្លាំងនគរបាលជំនាញច
ចុះត្រួតពិនិត្យទីតាំងកើតហេតុបន្តទៀតផងដែរ។